Hello សួស្តីបងប្អូនខ្មែរទាំងអស់គ្នាខ្មែរលើខ្មែរក្រមខ្មែរកណ្ដាលថ្ងៃនេះខ្ញុំទៅថតវីដេអូឲ្យបងប្អូនមើលប៉ុន្តែភ្លេចថតសំឡេងបងប្អូនហើយឥឡូវខ្ញុំមកផ្ទះវិញហើយមកតែឥឡូវខ្ញុំថតសំឡេងឲ្យពុកទុកឲ្យបងប្អូនស្ដាប់ទីនេះជាខេត្តទួលត្រមុកបងប្អូនហើយវាមិនឆ្ងាយព្រែកនគរប៉ុន្មានទេចិត្តទេបងប្អូនប្រហែលគីឡូម៉ែត្រដល់ព្រែកអង្គរហើយប៉ុន្តែវានៅខេត្តទួលត្រមុកហើយបងប្អូនមើលនេះថ្នល់ដីហើយដីក្រហមទេបងប្អូនហើយជុំវិញសិតតែឈើច្រើនណាស់ឈើធំក៏មានដែរហើយតែជាក់ជុំខ្ញុំជួយចិត្តមកកន្លែងហ្នឹងណាពីមុនខ្ញុំមានមកដល់ទីនឹងពីរដងតាមបងប្អូនតាមពួកម៉ាក់មកទៅនឹងលេងមកឆក់តៃបងប្អូនកន្លែងហ្នឹងតៃច្រើនណាហើយនៅខាងមុខនោះមានទន្លេមួយទន្លេធំទន្លេមេគង្គបងប្អូនទន្លេហ្នឹងដូចជាចុះមកពីកម្ពុជាអីដែរខ្ញុំមិនបានដឹងច្បាស់ទេបងប្អូនប៉ុន្តែខ្ញុំស្មានអញ្ចឹងកន្លែងហ្នឹងតៃច្រើនណាតៃអស់ចាតៃធំគេមិនខ្ញុំមកតាមពួកម៉ាក់ខ្ញុំមកឆក់តៃហ្នឹងតៃតក់តៃដែងតៃក្រាញ់តៃស្អីក៏មានដែរបងប្អូនហើយច្រើនណាស់ខ្ញុំមកពីនឹងម្ដងនឹងទៀត2-3ដងហើយខ្ញុំឃើញស្អាតអញ្ចឹងបានខ្ញុំថតទុកឲ្យបងប្អូនយើងមើលបងប្អូនខ្មែរនៅខ្មែរក្រមបងប្អូនខ្មែរក្រមដូចជាអ្នកខ្លះដឹងលេងដឹងអ្នកខ្លះមិនដឹងទេហើយបើថាបងប្អូនខ្មែរលើខ្មែរកណ្ដាលអត់ដឹងសោះព្រោះអីវាឆ្ងាយហើយមានអ្នកណាមកដល់ហ្នឹងហើយអញ្ចឹងទៅខ្ញុំតំណេបងប្អូនខ្ញុំតំណេខ្ញុំថតទុកឲ្យបងប្អូនខ្មែរយើងមើលហើយបងប្អូនកុំភ្លេចណាកុំភ្លេច share វីដេអូហ្នឹងទុកឲ្យបងប្អូនខ្មែរទាំងអស់គ្នាខ្មែរលើខ្មែរក្រមខ្មែរកណ្ដាលហើយខ្មែរបរទេសឲ្យបានមើលផងខ្ញុំជិះម៉ូតូទៅឡើងthêmបន្តិចទៀតបងប្អូនឲ្យបងប្អូនមើលឲ្យច្បាស់ណាបងប្អូនឃើញទេដីជាខ្នល់ដីខ្នល់ដីវិញប៉ុន្តែវាតែមកកង់ទេបងប្អូនហើយជុំវិញនឹងផ្ទះក៏មានដែរប៉ុន្តែវាតិចអ្នកខ្លះគេសង់ធ្វើហើយទីនឹងបងប្អូនច្រើនតែរោងចក្រឃើញបងប្អូនឃើញផ្ទះហ្នឹងប៉ុន្តែមិនសូវមានអ្នកណាទៅនៅទេសិតតែរោងចក្រគេធ្វើនេះធ្វើនោះខ្ញុំមិនបានច្បាស់ដែរប៉ុន្តែនៅរោងចក្រច្រើនបងប្អូនតិចអ្នកណានៅហ្នឹងបើថាញប់គេទៅអស់គេទៅតែគេអស់ហើយនៅតែរោងចក្រហើយនោះនៅចាំកន្លែងហ្នឹងម្នាក់ពីរនាក់ហ្នឹងហើយបងប្អូនមើលកន្លែងហ្នឹងសិតដូចជានៅកម្ពុជាទេមកធឺបងប្អូនមានសឹងណាខ្មែរលើខ្មែរក្រមដូចគ្នាហើយបងប្អូនជួយ share ជួយ like វីដេអូនឹងឲ្យបាក់ខ្ញុំឲ្យបងប្អូនខ្មែរខ្លះមិនបានដែរឃើញណាអរគុណបងប្អូនហើយបងប្អូនកុំភ្លេចគាំទ្រតាមដានវីដេអូរបស់ខ្ញុំណាបាយទាំងអស់គ្នា